សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ PT3 នៃរឿងកំឡុងមកងពញាមករេប៉ុន្តែមុនចុះសាច់រឿងក៏ផ្លែជួយ Subscribe ឆ្នាំមានមួយផងណាអរគុណច្រើនអ្នកទាំងអស់គ្នាហើយនៅដើមភាគនេះគេដែលឡាប់តើចៃការពី7ថ្ងៃមុននៅពេលដែលចូលវះកាត់គឺចងជានាងមានការវះកាត់ថងប្រមាណអញ្ចឹងហើយទោះបីជាបច្ចេកវិទ្យាទំនើបមិនក៏ដោយគឺត្រូវការពេលសម្រាកដើម្បីឲ្យជាពីមុខរបួសដែលគេវះកាត់នឹងដូច្នេះហើយទើបស៊ីសានាងបានរៀបចំការងារទាំងអស់ឲ្យហើយរួចជាស្រេចដើម្បីឲ្យចងជានឹងមកសម្រាកដើម្បីឲ្យជាមុខរបួសរបស់នាងណាគឺតាំងពីពេលដែលនាងចូលធ្វើការមកនាងអត់ដែលមានថ្ងៃសម្រាកទេលើកនឹងគឺជាទី1ហើយដែលនាងបានសម្រាកដោយពេញលេញបែបហ្នឹងចាត់ទុកថានឹងគឺជាថ្ងៃសម្រាប់ប្រចាំឆ្នាំរបស់នាងទៅចោហើយដូច្នេះហើយបានជាចងជាបើជើងបានត្រឡប់ទៅលេងស្រុកកំណើតដ៏តូចរបស់នាងតូចមែនតែស្រស់ស្អាតនៅក្នុងភ្នែករបស់នាងនៅទីនោះគឺមានអនុស្សាវរីយ៍គ្រប់យ៉ាងហើយចងជានាងក៏ចាប់ផ្ដើមចែកពីប្រពន្ធគ្រួសាររបស់នាងប៉ារបស់នាងបានស្លាប់ម៉ាក់របស់នាងគឺរស់ស៊ីចិញ្ចឹមនាងជាមួយនឹងប្អូននាងតែម្នាក់ឯងរហូតដល់អាយុ35ឆ្នាំតែគាត់បានជួបជាមួយនឹងប៉ាក្រោយរបស់នាងដែលជាលោកពូហើគាត់គឺជាមិត្តភក្តិរបស់ប៉ានាងតែម្ដងហើយគាត់គឺជាមនុស្សល្អមិនសូវចេះមុតកោអីទេប៉ុន្តែជួយការងារស្របតាមម៉ាក់នាងគ្រប់ចាំងហើយនៅប្រហែលឆ្នាំក្រោយមកទៅគាត់កើតបាននាងមួយទៀតហើយប្អូនស្រីរបស់នាងគឺជាមនុស្សម្នាដែលធ្វើឲ្យគ្រប់គ្នានឹងសប្បាយរីករាយជាពិសេសនឹងគឺបងបងទាំងពីរនឹងតែម្ដងប៉ុន្តែគ្មានអ្នកណាដឹងទេថានៅសុខណាត់របស់នាងក៏មានមនុស្សម្នាដែលធ្វើឲ្យនាងនឹងចងចាំគេមិនភ្លេចផងដែរម្នាក់នោះគឺឈិនម៉ៃតុងក្រោយទៅឆ្នាំឯតងនាងកំពុងតែនិយាយពេលនេះមកដល់ផ្ទះបានឃើញលោកយាយកំពុងតែអង្គុយមើលអាសិលឹកបៀដែលលោកយាយលីនបានឲ្យនឹងហើយនឹកឃើញទៅដល់ពាក្យរបស់លោកយាយលីនដែលគាត់បាននិយាយថាពួកគេមិនត្រឹមតែមានវាសនាជាមួយគ្នាទេថែមទាំងមានតំណែងតំណងស៊ីចម្រើនជាងនឹងទៅទៀតគាត់កំពុងតែគិតថាវាប៉ិនឬក៏មិនប៉ិនហើយម៉ៃតងក៏មកឃើញលោកយាយរបស់គេក៏មិនហ៊ានរំខានអីដែរហើយគេក៏មិនដឹងថាមានរឿងអីហើយមកមកចងយានមន្តីថ្ងៃនេះគេមកគូកនូនៅលើទឹកដាក់ឲ្យកងានរបស់គេលេងទឹករួចគេក៏បានទៅឈរគូកនូនៅលើទូកទៅហើយកំពុងតែគូសោកសោកគេស្រាប់តែកលៃតែឃើញរបស់ម្យ៉ាងពេលដែលគេបានឃើញហើយធ្វើឲ្យគេគូគំនូលែងទៅមុខមងដោយសាររបស់នោះគឺជាសាកសពមនុស្សដែលកំពុងតែតែតឹងហើយកាត់ពីនឹងមកក៏មានប៉ូលីសមានអីចុះមកយកសាកសពមានទាំងម៉ៃតូងជាមួយនឹងក្រុមការងាររបស់គេដែរហើយពេលហ្នឹងសមាជិកគ្រួសាររបស់សាកសពនឹងពិតជាសោកសរេងខ្លាំងមែនទែនដោយសារតែកូនប្រុសរបស់គេទើបតែមានអាយុ17ឆ្នាំទេហើយគាត់ហ្នឹងមិនដឹងថាកូនគាត់មកលងទឹកបែបហ្នឹងទេគេបានឆ្លោះគ្នាជាមួយពុកម្ដាយហើយចេញមកក្រៅគាត់គិតថាគេទៅនៅផ្ទះមិត្តភក្តិរបស់គេណាអញ្ចឹងហើយបាត់រយៈពេលមួយយប់មួយថ្ងៃហើយគាត់ក៏មិនបានតាមរកដល់ពេលរកឃើញសាកសពបែបហ្នឹងទៅហ្នឹងក៏បន្តខ្លួនឯងថាខ្លួនឯងគឺជាអ្នកធ្វើឲ្យកូនស្លាប់អីអញ្ចឹងទៅហើយបើកលែងទៅមើលចងយានវិញពេលនេះគេនៅធ្វើខ្លួនអត់ត្រឹមឡើយទេដោយសារតែភ័យខ្លាចហើយម៉ែម្នឹងម៉ៃតុងគេក៏បានចូលតាញ័យជាមួយនឹងចងយានទៅថាពេលនេះសាកសពគេត្រូវយកទៅកន្លែងលាងសម្អាតតុបតែងអីហើយតាចងយានហ្នឹងចង់ទៅជាមួយគេឬក៏អាចទៅផ្ទះវិញតែខ្លួនឯងហើយចងយានពេលហ្នឹងគេចង់សុំទៅកន្លែងមើលសាកសពដែរគេដូចជាមានអារម្មណ៍ដិតដាមជាមួយសាកសពហ្នឹងអីមិនទេហើយម៉ៃតុងបើយើងក៏ប្រាប់តែទៅមិនបានទេទោះតែសមាជិកគ្រួសារបានគេចូលកើតអញ្ចឹងចងយានគេថាឲ្យទុកគេនៅហ្នឹងទៅប៉ុន្តែម៉ៃតុងគេមិនអាចទុកចងយានហ្នឹងចោលឡើយមើលទៅគេនៅភិតភ័យមិនទាន់បានម៉ៃតុងគេក៏ឲ្យចងយាននឹងឡានឡានទៅជាមួយគេសិនទៅអញ្ចឹងពេលឯឡានទៅដល់ឡានចងយាននឹងក៏ខករកបងស្រីយំយោតែម្ដងហើយបន្ទាប់ពីនឹងមកពេលដែលមកដល់កន្លែងធ្វើការរបស់ម៉ៃតុងមិនទាន់បានទៅដល់សម្បួលទេគេក៏សុំចូលពាក់កណ្ដាលទីដោយសារតែគេនឹងចង់ក្អួតដោយសារគេបានឃើញសាកសពមុននឹងហើយពេលនឹងគេក៏អង្គុយចុះនៅបងនឹងម៉ៃតុងគេក៏បានដើរមកមើលទៅចងយានណាគឺគេមានអារម្មណ៍ថាអាណិតទៅកាន់ក្មេងប្រុសម្នាក់នោះណាគេគឺមានអាយុសប្បាយនឹងខ្លួនគេបែរជាបាត់បង់ជីវិតទៅវិញហើយចំណាយឯម៉ៃតុងវិញគេបានធ្វើតាំងគួយក្បែរស្ដាប់ចងជីនឹងនិយាយទៅដល់បានមិនតិចចងជីនឹងក៏មកដល់ក៏បញ្ញាំចូលទៅលួងលោមប្អូនប្រុសហើយប្អូនប្រុសរបស់គេគាត់តែឃើញបងស្រីមកហ្នឹងគេគឺយំយោតែម្ដងប្រាប់ទៅកាន់បងស្រីរបស់គេទៅថាក្មេងប្រុសម្នាក់នោះគេក្មេងខ្លាំងណាស់គេនៅមិនទាន់បានសម្រេចអ្វីជាសំខាន់ដុំកំភួននៅក្នុងជីវិតរបស់គេទេប៉ុន្តែគេបាច់ជាចាក់ចែងពីពិភពលោកមួយហ្នឹងហើយមិនយល់មិនឆាប់ទេមនុស្សទាំងអស់គ្នានឹងភ្លេចពីវត្តមានរបស់គេមានតែឪពុកម្ដាយរបស់គេប៉ុណ្ណោះតែនៅចងចាំរឿងរ៉ាវដ៏ឈឺចាប់ជាមួយនឹងកូនប្រុសរបស់ពួកគេហើយពេលហ្នឹងម៉ៃតុងក៏បានប្រកាសចងជានឹងទៅថាពេលមនុស្សដែលស្លាប់ទៅគឺគេមិនបានយកអ្វីទៅតាមឡើយគេមានត្រឹមតែធាត1200ក្រាមទៅ1300ក្រាមប៉ុណ្ណោះទោះបីជាគេជោគជ័យទៅដល់ថ្នាក់ណាក៏ដោយប៉ុន្តែធាតនឹងហើយគឺជាគុណតម្លៃរបស់គេមួយដែលអាចផ្ដល់នូវតម្លៃដល់គេដល់ពិតប្រាកដអភិបជោគជ័យទាំងអស់នោះហ្នឹងវាមិនបានទៅបញ្ជាក់អំពីគុណតម្លៃពិតប្រាកដរបស់គេឡើយហើយពេលហ្នឹងចងជានឹងក៏បានប្រកាសផលប្រុសរបស់នាងទៅតែមនុស្សយើងមិនអាចបដិសេធជាមួយនឹងសំណាងអាក្រក់ទេពេលខ្លះសំណាងអាក្រក់ហ្នឹងគឺរត់មករកគេតែម្ដងដូចជាក្មេងប្រុសម្នាក់នោះអញ្ចឹងឬមួយក៏អាចមើលបងស្រីជាឧទាហរណ៍ក៏ថាបានគឺនាងបានពីការជើងនាងមានសំណាងអាក្រក់ក៏ប៉ុន្មាន
ប៉ុន្តែនាងត្រូវតែទទួលយកហើយក៏ធ្លាប់មានមនុស្សម្នាក់ប្រាប់មកកាន់នាងដែរថាទោះបីជានាងពិការក៏ដោយនាងអាចប្រើជើងជួយរបស់នាងគឺជាអាវុធបានពាក្យសម្ដីមួយហ្នឹងគឺជាពាក្យសម្ដីរបស់ម៉ៃតុងពេលនឹងនាងនិយាយរួចនាងក៏បានមើលទៅចិត្តទៅកាន់ប្អូនប្រុសរបស់នាងវិញទៅកុំឲ្យគិតច្រើនបំភ្លេចរឿងមុននឹងចោលទាំងអស់ទៅហើយប្អូនប្រុសរបស់គេក៏យល់ពីពាក្យសម្ដីរបស់បងស្រីពួកគេក៏ត្រឡប់ទៅផ្ទះវិញហើយពេលដែលបងបាយផ្លូវគ្នានឹងចងជានាងក៏បានកលៃទៅមើលមុខរបស់ម៉ៃតុងហើយអរគុណគេពីចម្ងាយពេលដែលមកដល់ផ្ទះវិញតើឲ្យចងជានឹងសម្រាប់អីរួចចងជានាងក៏បានមិនជ័យជាមួយនឹងម្ដាយរបស់នាងគាត់គឺខឹងជាមួយនឹងកូនប្រុសគាត់ខ្លាំងមែនតើនៅសុកសុកហ្នឹងផ្ទះមិននៅទេតែនៅលើបឹងទៅពេលជួបរឿងចឹងទៅហ្នឹងក៏ភ័យខ្លាចហើយក៏បានថាឲ្យកូនប្រុសរបស់គាត់ហ្នឹងមិនសមជាមនុស្សប្រុសអីសោះគាត់ទៅរឿងប៉ុណ្្នឹងក៏ធ្វើឲ្យគេភ័យខ្លាចបានដែរសំបីតែកងានរបស់គេហ្នឹងក៏គេលែងខ្វល់គុំតែបានแนวៗទេដែលជាអ្នកទៅរនោះពេលនឹងចងជានាងក៏បានប្រាប់ទៅកាន់ម្ដាយរបស់នាងទៅថាណាមិនខ្លាចយ៉ាងម៉េចសាក់សពនោះហ៎គឺវាឡើងហើមមើលទៅគួរឲ្យភ័យខ្លាចចឹងហើយហើយមួយទៀតគុំឲ្យរើសអាងប្រុសឬស្រីគឺគេអាចយំបានអាចខ្លាចបានម្ដាយរបស់នាងហ្នឹងមិនគួររើសអាងបែបហ្នឹងសោះហើយម្ដាយរបស់នាងថាកាន់ជើងតកាន់តទៅកំហុសគ្រប់យ៉ាងគឺជារបស់គាត់តាមពិតទៅគឺគាត់បារម្ភពីកូនប្រុសរបស់គាត់ទេគ្រាន់តែគាត់ហ្នឹងមិនចេះនិយាយផ្អែមល្ហែមទៅប៉ុណ្្នឹងឯងចំណាយឯចងជាវិញគឺនាងយល់ពីម្ដាយរបស់នាងច្បាស់ណាស់ហើយប្រាប់ម្ដាយរបស់នាងកុំឲ្យកត់ច្រើនពេកម្ដាយរបស់នាងក៏បានទៅលឺទៅថាមានកូនប្រុសបែរជាចង់ឈប់រៀនទាំងដែលមិនទាន់បានរកលុយចូលគ្រួសារសំបីតែម៉ាសេនហើយកូនស្រីវិញហ្នឹងបែរជាធ្វើឲ្យគាត់បារម្ភគ្រប់ពេលតើឲ្យគាត់ហ្នឹងអាចនៅសុខបានយ៉ាងម៉េចហើយចងជាវិញក៏ប្រាប់ឲ្យម៉ាក់នាងចូលសម្រាកទៅយប់ឲ្យប៉ុន្តែគាត់ចូលមិនទាន់បានទេក៏ត្រូវធ្វើការដើម្បីយកទៅលក់នៅថ្ងៃស្អែកទៀតរបើគាត់មិនខំតើបានណាគេរកប្រាក់ចូលគ្រួសារហើយគាត់ក៏កំពុងតែសន្សំប្រាក់ដើម្បីទិញផ្ទះសម្រាប់ពួកគេដែរគឺគាត់ត្រូវទិញផ្ទះដែលធំជាងនឹងមានបន្ទប់មានអីសម្រាប់កូនកូនពួកគេទាំង3នាក់ណាចងជាពេលហ្នឹងនាងក៏ប្រាប់ទៅកាន់ម្ដាយនាងទៅថាកុំឲ្យខ្វល់ពីនាងអីគិតតែកូនគាត់2នាក់នឹងទៅបានហើយចំណែកនាងវិញនាងមិនបានមកនៅនឹងទេនាងគឺត្រូវទៅនៅសៀងហៃវិញម្ដាយរបស់នាងលឺហើយក៏ខឹងភ្លាមតែម្ដងថាទៅនាងទៅនៅទៅមិនបាច់ចាំមកនៅជាមួយនឹងគាត់ទេចងជារបស់យើងខ្ជិលចៃជាមួយនាងក៏បានដើរចូលទៅក្នុងទៅតាមម៉ែសាទូនាងក៏បានចៃមកវិញជាមួយនឹងកាតានាគាយកឲ្យម្ដាយរបស់នាងទុកប្រើប្រាស់ពេលដែលគាត់ត្រូវការហើយម្ដាយរបស់នាងគាត់មិនចង់យកទេប៉ុន្តែចងជារបស់យើងថាកុំបារម្ភនាងគឺរកលុយបានច្រើនណាស់ឲ្យគាត់យកទៅប្រើប្រាស់ទៅហើយកុំបារម្ភពីនាងទៀតហើយនាងក៏បានយកអាកាសនឹងដាក់ចូលកប៉ៅម្ដាយរបស់នាងរួចនាងក៏បានទៅចោលអោម្ដាយរបស់នាងពីក្រោយថានៅណានភិញនេះគឺជាស្រុកកំណើតរបស់នាងមានប៉ាម៉ាក់មានបងប្អូនគឺជាទីកន្លែងដែលនាងនៅហើយគឺមានផាសុខភាពបំផុតហើយនាងពិតជាចង់រស់នៅខាងណាប៉ុន្តែវាស្រួលពេកសម្រាប់នាងដោយសារតែនាងពិការនាងមានឆន្ទៈត្រូវតែមានភាពមោះមុតជាមនុស្សធម្មតានាងចង់ទៅកន្លែងដែលខ្ពស់ជាងនឹងចង់ប្រកែជាងនឹងដូច្នេះហើយនាងគឺមានគោលដៅរបស់នាងនាងអត់ចង់នៅមកកន្លែងទេប៉ុន្តែនាងក៏មិនចោលនានភីងនឹងដែរនាងនឹងមកលេងឲ្យបានញឹកញាប់ហើយម្ដាយគេក៏សប្បាយចិត្តរីកមុខរីវ័តមកវិញទៅបន្ទាប់ពីយល់ពីកូនណាណានៅថ្ងៃបន្ទាប់មកទៀតកំពុងតែលួយឡើងញាប់ដែរញាប់ជើងនឹងស្រាប់តែអ្នកស្រីវូមករអ្នកស្រីឡើងថាម្ដាយរបស់ចងជៀនឲ្យជួយបំពេញប្រវត្តិរូបរបស់ចងជៀនឲ្យគាត់ម្ដងទៀតដោយសារតែអភិបាលក្រុងនឹងគឺចង់ជួបជាមួយនឹងកូនសិស្សដែលត្រៀមនឹងបញ្ចប់វិទ្យាល័យហើយឲ្យពួកគេទៅធ្វើការស្ម័គ្រចិត្តអីអញ្ចឹងណាហើយគាត់ក៏ប្រាប់ទៅកាន់ម្ដាយរបស់ចងជៀននឹងទៅថាតាមពិតគាត់មានហើយប៉ុន្តែមិនដឹងមិនបាត់ទៅណាក៏មិនដឹងត្រូវឲ្យគាត់នឹងត្រូវមកធ្វើសាថ្មីហើយនិយាយអញ្ចឹងតាមពិតទៅអពវត្តិរូបរបស់ចងជៀននឹងគឺត្រូវបានលោកយាយគាត់យកទៅឲ្យលោកយាយលីនមើលហ៎អាហ្នឹងមិនមែនជាប្រវត្តិរូបអីពេញលេងមានឈ្មោះអាយុអីទេប៉ុន្តែគឺជាកេតសេចុះពីការសិក្សារៀនសូត្រចរិតលក្ខណៈអីអញ្ចឹងណាហើយឲ្យមានឆ្ងល់ជារបស់ចងជៀនសោះបាក់ជាលោកយាយលីនគាត់មើលឈុតអីឈុតយ៉ាងហ្នឹងហើយពេលហ្នឹងអ្នកស្រីវូគាត់ក៏បាននិយាយតាក់ទោជាមួយនឹងលោកយាយឈិនហ្នឹងដែរថាគាត់ហ្នឹងកំពុងតែព្យាយាមរកចៅភាសាឲ្យម៉ៃតុងនឹងខ្លាំងមែនតែនហើយម្ដាយរបស់ចងជៀនហ្នឹងគាត់ក៏គិតថានរណាគេខ្លាចតែជាចៅភាសារបស់លោកយាយឈិនណាបាត់ជាសំណាងមិនល្អទេដោយសារតែគាត់បកកែរាល់រឿងខ្លាំងណាស់ហើយគាត់និតទៅកាន់ម៉ៃតុងណាហើយមាននរណាទៀតកូនស្រីរបស់គាត់ហ្នឹងឯងចាំមើលទៅហើយដល់ពេលនិយាយដល់កន្លែងហ្នឹងអ្នកស្រីពួកគាត់ក៏ប្រាប់ទៅថាមុនហ្នឹងគាត់ឃើញចងជៀនកំពុងតែដើរផ្សារជាមួយនឹងណែវណែវហើយពេលហ្នឹងតាមពិតទៅមិនមែនដើរផ្សារអីទេគឺចងជៀនណាគេនាំណែវណែវហ្នឹងទៅរកប្រភពថ្មីដើម្បីអាចធ្វើឲ្យនាងហ្នឹងចូលចិត្តរៀនហើយណែវណែវគេគិតថាប្រហែលជាបងស្រីគេចង់ឲ្យគេដាក់ថ្នាក់រៀនគួរអីទៀតណាប៉ុន្តែអត់ទេ
ឲ្យអ្នកនារីរងចាំមើលទៅប៉ុន្តែមិនទាន់បានមើលផងស្រាប់តែអ៊ំវ៉ាអើជាមួយនឹងម៉ៃតុងគេមកផ្សារជាមួយនឹងលោកជ័យរបស់គេដែរកំពុងតែទៅរកអីញ៉ាំហើយក៏បបួលចង់ជារបស់យើងទៅញ៉ាំជាមួយគ្នាថាពួកគេហ្នឹងគឺជាគ្រួសារតែមួយឬបែបហ្នឹងអ្នកនារីឡើងចម្លែកចិត្តថាម៉េចគ្រួសារតែមួយលោកជ័យគាត់ក៏ប្រាប់ទៅថាថ្ងៃមុនហ្នឹងគាត់បានទទួលទាយឲ្យពួកគេទៅពីរនាក់ថាមិនយូរមិនឆាប់ទេពួកគេគឺមានវាសនារៀបការជាមួយនឹងគ្នាគាត់ទៅលើបែបនឹងភ្លាមចង់ជាសម័យខ្លួនដូចជាគ្មានប្រតិកម្មអីទេប៉ុន្តែអ្នកនារីវិញគ្នាវារន្ធត់ចិត្តដល់ពេលកន្លែងទៅមើលម៉ៃតុងវិញចង់តែកិច្ចខ្លួនឲ្យបាត់ពីលើលោកនឹងទេប៉ុន្តែទៅណាមិនរួចហើយបន្តមកលោកជ័យគាត់ក៏បានកោចចង់និយាយលេងជាមួយនឹងចង់ជានឹងទៅគាត់និយាយត្រង់ត្រង់ហ្មងថាម៉ៃតុងគេក៏នៅលីវចង់ជានឹងក៏នៅលីវហើយអាយុពួកគេនឹងក៏សបាយសบายគ្នារូបសម្បត្តិអីក៏សំសួនស័កសមនឹងគ្នាណាមិនមកឲ្យពួកគេសាក់តាក់តងគ្នាទៅហើយចង់ជាបើជើងឡើងអស់សំណោយនាងក៏បានប្រាប់ទៅកាន់លោកយាយទៅថាត្រូវអីម៉ៃតុកនឹងគេគឺពិតជាមនុស្សដែលសង្ហាស្រស់ស្អាតតាក់ទាញមែនទែនពីមុនណានាងពិតជាធ្លាប់ចាប់អារម្មណ៍ទៅកាន់គេនិយាយដល់កន្លែងនេះណែណែវក៏ព្យាយាមថតផ្ដិតយករូបប្រុសសង្ហាដែលបងនាងកំពុងតែនិយាយបន្ទាប់មកចង់ជានឹងក៏បានប្រាប់ទៅកាន់លោកយាយទៀតទៅប៉ុន្តែពេលនេះនាងក៏លែងមានអារម្មណ៍អីជាមួយនឹងគេទៀតហើយហើយនាងក៏មិនចង់ធ្វើបាបគេដែរដោយសារតែនាងមិនយល់មិនឆាប់ទេត្រូវត្រឡប់ទៅទីក្រុងសៀងហៃវិញដើម្បីធ្វើការមិនចង់ឲ្យគេមកលំបាកដោយសារតែនាងទេយាយដល់ខ្លាំងនេះលោកយាយក៏ទទួលយកមិនចង់បានឡើយចំណែកឯម៉ៃតុងវិញគេក៏បានមកអស់ដៃលោកយាយឲ្យកាត់ចិត្តចាក់ចែងទៅឬប៉ុណ្្នឹងហើយនឹងមិនសុខចិត្តទៀតហើយចង់ជារបស់យើងវិញយញឹមឡើងស្រោបឲ្យបាយទៅកាន់លោកយាយតែម្ដងធ្វើឲ្យញាវនោះក៏ពងតែមានការសង្ស័យចំណែកម៉ៃតុងឯណែវិញគេក៏បានសុំទៅកាន់លោកយាយបោះគេឲ្យមិនឈប់កំណត់ទាំងអស់នឹងទីទៅឈប់ធ្វើឲ្យគេខ្មាស់គេទៀតបានអន់ប៉ុន្តែលោកយាយគាត់មិនឈប់ត្រឹមនឹងទេទាល់តែម៉ៃតុងនឹងអាចរកមនុស្សស្រីម្នាក់មកធ្វើជាចៅវស្សារបស់គាត់ហើយតាមអ្វីដែលអ្នកស្រីលីនបានប្រាប់មកកាន់គាត់ហើយគាត់ក៏ជឿជាក់ខ្លាំងណាស់ថាម៉ៃតុងនឹងច្បាស់ជាមានទំនាក់ទំនងជាមួយនឹងចងជាហើយម៉ៃតុងនឹងគេក៏សួរទៅថាលោកយាយលីននឹងក៏ទូទាយថាយ៉ាងម៉េចក៏ប៉ុន្តែលោកយាយឈិនគាត់អត់ព្រមប្រាប់ទេថាកុំឲ្យចេះដឹងអានឹងគឺជារឿងរបស់គាត់ឥឡូវនឹងបើចង់ឲ្យគាត់មិនញញញាយជាមួយគេទៀតគាត់មាន២ជម្រើសឲ្យម៉ៃតុងនឹងជ្រើសរើសទី១គឺគេត្រូវតែទៅជួបពេទ្យជាមួយនឹងគាត់មើលថាគេមានបញ្ហាខាងក្រោមឬក៏មានបញ្ហាខាងលើបើសិនជាគេមានបញ្ហាណាមួយគាត់សុខចិត្តឌក់ទ្រព្យសម្បត្តិគាត់ទាំងអស់ទៅព្យាបាលម៉ៃតុងនឹងឲ្យជាទី២បើសិនជាគេអត់ឈឺអីទេគឺត្រូវតែទៅតាមសាលាចងជីនឹងឲ្យបានម៉ៃតុងគេលឺហើយគេមិនអាចជ្រើសរើសបានទេអាទាំងពីរហ្នឹងប៉ុន្តែគេត្រូវតែជ្រើសរើសហើយម៉ៃតុងគេក៏ជ្រើសរើសយកទី២លោកយាយក៏ថាអញ្ចឹងគេត្រូវតែទៅរៀនពីរបៀបញ៉ាយស្រីឯងម៉ៃតុងនឹងគេក៏ថាទៅគេចាំបាច់ទៅរៀនទៅអីទាំងដែលមនុស្សស្រីជាច្រើនកំពុងតាមញ៉ាយគេនេះពេលសំដីម៉ៃតុងនឹងធ្វើឲ្យលោកយាយគាត់ខ្នាញ់ខ្លាំងមែនទែនក្នុងដៃនឹងមានអីចង់ទៅគប់គេឲ្យបាយក្បាលទេដោយសារតែគេបែបហ្នឹងហើយបានជាគ្មានមិត្តស្រីនឹងគេហ្នឹងណាប៉ុន្តែគាត់ក៏សប្បាយចិត្តដែរពេលដែលចៅបើគាត់ជ្រើសរើសបែបហ្នឹងក្លាយមកមើលផ្ទះរបស់ចងជីនេះវិញថ្ងៃនេះឪពុកបើគេរត់មកត្រាក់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 ថាក្បាច់របស់ចងជីហ្នឹងធ្វើឲ្យនាងនាងនោះគេខំប្រឹងរៀនបានសម្រេចហើយគឺទិញរបស់អីដែលនាងចូលចិត្តឲ្យនាងហ្នឹងខំប្រឹងរៀនហើយអ្នកម៉ែរបស់គេហ្នឹងមិនគិតអញ្ចឹងទេគឺថាទៅចំណាយលុយឥតប្រយោជន៍ប៉ុន្តែចងជីហ្នឹងក៏ប្រាប់ទៅកាន់ម្ដាយរបស់នាងទៅថាសម័យឥឡូវគឺបខំមិនបានទេក្មេងយោអញ្ចឹងឲ្យធ្វើអីដែលពួកគេចូលចិត្តទៅពួកគេហ្នឹងប្រកាសជាអាចធ្វើបានដោយខ្លួនឯងដោយជាករណីរបស់ចងជីអញ្ចឹងណាគេចង់គូគំនូឲ្យគេគូទៅប៉ុន្តែម្ដាយគេហ្នឹងនៅតែមិនពេញចិត្តហើយក៏បានថាឲ្យចងជីហ្នឹងគេបកកែគូអញ្ចឹងគូទៅយកគំនូរបស់គេទៅលក់រលុយទៅបើថាគេហ្នឹងចង់ចិញ្ចឹមជីវិតដោយការគូគំនូរហ្នឹងមែនហើយចងជីហ្នឹងគេក៏ថាទៅកុំបារម្ភបងស្រីរបស់គេបកកែយ៉ាងហ្នឹងបងស្រីគេជួយតែបន្តិចគំនូរគេប្រកាសជាលក់ដាច់ហើយហើយម្ដាយរបស់គេហ្នឹងក៏បានស្ដីឲ្យតែពឹងតែបងស្រីរបស់គេហ្នឹងទៅចងជីគេខ្ជិលនៅឆ្លួរគេក៏បានចូលទៅខាងក្នុងទៅស្រាប់តែណែវៗហ្នឹងបានហៅគេឲ្យចូលមកគ្រាន់តែធ្វើជាអ្នកមើលធម្មតាចំណែកទី២វិញគឺជួយដោះស្រាយបញ្ហារបស់គេគាត់ត្រូវបែបហ្នឹងចងជីនឹងក៏ស្រែកហៅម៉ាក់នាងនេះនោះក៏បញ្ញត្តិទីដែរបងប្រុសចូលបន្ទប់ឡើងលឿនហើយឲ្យគេមើលនៅរបស់ម្យ៉ាងនឹងហើយគឺជាបញ្ហាដែលគេកំពុងតែគិតពីអ្នកបងប្អូនផ្គុំក្បាលគ្នាឆ្ងល់តែម្ដងដោយសារតែម្នាក់នោះគឺតាក់ទងជាមួយនឹងបងស្រីរបស់ខ្លួនមូលហេតុនោះគឺណែវណែវឲ្យគេបានថតរូបរបស់ម៉ៃតុងឲ្យយកមកវិភាគណាទាំងអស់គ្នាគេគិតថាប្រហែលជាបងស្រីរបស់គេមានអារម្មណ៍ចំពោះម៉ៃតុងនឹងហើយបានជាគាត់នឹងនៅប្រៅដល់សប្ដាហ៍ថ្ងៃហ្នឹងគេ
ថាម៉ៃតុងគឺជាមូលហេតុពីអ្នកបងប្អូនគេហ្នឹងណាក៏ត្រូវរើគ្នាតែម្ដងដោះស្រាយបញ្ហាមួយហ្នឹងយ៉ាងម៉េចចេះកន្លែងតែមើលម៉ៃតុងឯណែវិញគេគេចពីផ្ទះលោកយាយមកមកដល់ផ្ទះមិត្តភក្តិរបស់គេហើយអ្នកណាក៏ដឹងដែរថាថ្ងៃនេះមានរឿងអីកើតឡើងគឺលោកយាយរបស់គេហ្នឹងណាឲ្យគេទៅជួបជាមួយនឹងមនុស្សស្រីម្នាក់ដែលជាជួងជាមិត្តរួមថ្នាក់របស់គេកាលពីមុនហ្នឹងទៀតហើយម៉ៃតុងហ្នឹងគេឆ្ងល់មិនបានដឹងមិនដឹងបានយ៉ាងម៉េចបើភូមិក្រុងរបស់គេទូនញ៉ែបនេះរឿងស្អីក៏ដោយតែមកផ្លែទេគឺបែកពេញនឹងឯងហើយម៉ៃតុងគេឲ្យឈុំនិយាយរឿងហ្នឹងទៅប៉ុន្តែមិត្តភក្តិគេមិននិយាយសោះគេក៏បានទៅសារទៅកាន់ចងជាថាចងជាមិនមែនដូចចងជាកាលពីមុនទេណាពេលនេះនាងស្រស់ស្អាតតាក់ទាញមិនមែនជាចងជាដែលអត់ចេះនិយាយស្ដីដោយកាលពីមុនទេហេតុអីបានជាម៉ៃតុងហ្នឹងគេមិនសារគិតមើលទៅហើយពេលហ្នឹងម៉ៃតុងគេទ្រាំលែងបានហើយក៏បានយកអបដាវាយមុខមកគំរាមទៅកាន់មិត្តភក្តិរបស់គេថាមិនបញ្ឈប់ទេគេនឹងឲ្យមេរៀនទៅគេមិនខានឡើយប៉ុន្តែមិត្តភក្តិរបស់គេនោះអត់ខ្លាចទេពេលហ្នឹងក៏បានថាឲ្យម៉ៃតុងនឹងទៅក្រែងពីមុនណាគេក៏ត្រូវបានចងជាហ្នឹងគ្រប់គ្រងដែរតែមិនចឹងហើយម៉ៃតុងប្រឹងនឹងលើកដៃវាយហើយប៉ុន្តែគេក៏បានចង្អល់ឲ្យម៉ៃតុងហ្នឹងមើលរូបថតមួយសន្លឹកដែលពួកគេហ្នឹងបានថតជុំគ្នាក្នុងនោះគឺមានចងជានៅទីនោះដែរពួកគេគឺកំពុងតែរៀបចំការសម្ដែងមួយហើយខ្វះតួដើមឈើអ្នកគ្រូគាត់ក៏បានសុំឲ្យចងជាហ្នឹងចូលរួមនឹងគេទាំងដែរចងជាហ្នឹងគឺជាមនុស្សពិការហើយអ្នកគ្រូគាត់ថាមិនអីទេឲ្យតានាងយល់ព្រមចូលរួមវាគឺជារឿងដ៏ល្អបំផុតគ្រាន់តែធ្វើជាដើមឈើណាហើយពេលហ្នឹងដើមឈើត្រូវការពីអញ្ចឹងហើយស្រាប់តែចងជាហ្នឹងចង្អុលទៅកាន់ម៉ៃតុងឲ្យធ្វើម្នាក់ទៀតម៉ៃតុងហ្នឹងគេព្យាយាមកិច្ចខ្លួនដែរប៉ុន្តែកិច្ចមានផុតណាក៏ត្រូវបានអ្នកគ្រូហៅឲ្យគេទៅធ្វើដើមឈើជាមួយនឹងចងជាទៅពេលអ្នកគេក៏បានផ្លាស់សម្លៀកបំពាក់ជាដើមឈើដល់ពេលមើលចុះមើលឡើងហ្នឹងក៏អស់សំណើចរៀងខ្លួនហើយរឿងរបស់យើងពេលនេះក៏ស្លេចាប់ទៅធំនឹងដែរអ្នកទាំងអស់គ្នាកុំភ្លេចរងចាំតាមដានទស្សនាភាគក្រោយជាមួយមីនទេណាអរគុណច្រើនបាយបាយ